តោះសួស្តីបងប្អូនទាំងអស់គ្នានៅក្នុងបណ្ដាញ YouTube ថ្ងៃនេះ Rad TV Channel ម្ដងទៀតហើយថ្ងៃ Rad TV Channel គឺមាន Channel ដឹងទៀតហើយពីរបៀបធ្វើផែនដីឲ្យរៀងដូចភ្លើងបាទដូចចែកបងបាទដូចចែកបាទគឺវារៀងដូចភ្លើងតែម្ដងបាទតោះយើងទៅតាមដានទាំងអស់គ្នាបន្តមកយើងពេចពាក្យ menu បាទតោះមកកន្លែងនេះបងប្អូនដូរវាដាក់កន្លែងវេះវានេះ2000ហើយវានេះ2000 resolution 200ហើយពណ៌វានេះអានេះយកពណ៌សបាទបន្ទាប់មកបងប្អូនចុចដូរវាទៅជាសខ្មៅបាទបន្ទាប់មកបងប្អូនយកពណ៌ elliptical mark with tool នេះយកមកគូបាទបងប្អូនចុច search ឲ្យជាប់ហើយអានឲ្យជាប់បន្ទាប់មកបងប្អូនទាញបាទពីសេរីវាឲ្យស្មើបាទបន្ទាប់មកបងប្អូនយកពាក្យថា new layer បន្ទាប់មកយកពាក្យថា filter យកពាក្យថា render យកពាក្យថា cloud តោះមកបងប្អូនយកពាក្យថា filter យកពាក្យថា render យកពាក្យថា different clouds បាទតោះមកបងប្អូនចុច control អក្សរ F បាទតោះមក control អក្សរ D បាទតោះមកបងប្អូនចុចយក create new file បាទបន្ទាប់មកយកពាក្យថា gradient maps បន្ទាប់មកបងប្អូនចុចចូលវាមកបាទបន្ទាប់មកបងប្អូនចុចចំកន្លែង color នេះបាទបងប្អូនដាក់ color វាបាទចុចចូល color នេះយើងយកពាក្យវាយពាក្យលេខ6លេខ 6A0202បាទ0202រួចចុចអូខេបាទបន្ទាប់មកបងប្អូនចុចបង្កើតពណ៌វាមួយទៀតបាទបន្ទាប់មកចុចកន្លែងនេះបាទហើយបងប្អូនយក local នេះ30បាទហើយបន្ទាប់មកចុចចូលទៅក្នុង color នេះបាទបន្ទាប់មកបងប្អូនវាយកន្លែងនេះ C លេខ2ហើយ0 4 ដងបាទអញ្ចឹងបងប្អូនចុចអូខេមកតបមកបងប្អូនចុចបង្កើតពណ៌មួយទៀតបាទបង្កើតពណ៌មួយទៀតតបមកកន្លែង local នេះគឺបងប្អូនយក65បាទតបមកចុចនៅ color បាទតបមកសេរីវាគឺ F D C A លេខ3ហើយនឹង C បាទតោះមកបងប្អូនចុចអូខេបាទតោះមកបងប្អូនចុចកន្លែងនេះបាទសេរីlocal វានេះ80តោះមកបងប្អូនចុចអូខេតោះមកបងប្អូនចុច layer ខាងក្រៅបាទតោះមកចុចពាក្យថា filter យកពាក្យថាបាទ restore យកពាក្យថានេះ sharp right បាទកន្លែងនេះគឺយក100បាទបងប្អូនតោះមកបងប្អូនចុចអូខេមកបាទតោះមកបងប្អូនចុច control អក្សរ F បាទ
មក control អក្សរ T បាទទៅមកបង្រួមចុច alt reset បង្រួមវាបន្តិចមកបាទបង្រួមវាបន្តិចមកបាទមកបាទតបមកបងប្អូនចុចនេះចុចវាទាំងពីរជាប់គ្នាបន្ទាប់មក control អក្សរ E បាទ control អក្សរ E បន្ទាប់មក control អក្សរ J មកមួយទៀតមកបាទបងប្អូនហើយចុច layer ខាងក្រោមបាទបន្ទាប់មកយកពាក្យថា filter យកពាក្យថា blur យកពាក្យថា render blur បាទនេះ render blur បន្ទាប់មកកន្លែងនេះបងប្អូនយកមកនេះ100បាទតបមកបងប្អូនចុចយក zoom នេះបងប្អូនបាទតបមកបងប្អូនចុចយកកន្លែងនេះ paste តបមកបងប្អូនចុចតែ OK បាទវាកំពុងតែរត់ភ្លើងឡើងមកហើយបាទបាទនេះគឺវាចេញទម្រង់ភ្លើងមកបាទតោះមកបងប្អូនយកពាក្យថា new បាទយកពាក្យថានេះបាទកើតនៅតោះមកកន្លែងនេះយក height 1280បាទ720តោះមក control វាបាទបន្ទាប់មកយើងដូរនេះទៅជាអញ្ចឹងទៅជាពណ៌ខ្មៅវិញបងប្អូនបាទតបមកបងប្អូនចុច control ហើយ 0 បាទតបមកយកពាក្យថា filter យកពាក្យថា noise add noise បាទនេះគឺយក 20% បាទតបមក touch នៅកន្លែង Gaussian and monochromatic បាទតបមក OK មកបាទតបមកបងប្អូនចុចយក filter ទៅដែរយកពាក្យថា blur យកពាក្យថា Gaussian blur បាទអាកន្លែងនេះគឺបងប្អូនយកចុច3បាទបាទតបមកបងប្អូនចុច control អក្សរ L បាទតបមកអាកន្លែងនេះគឺបងប្អូនទាញវា58បាទអាកន្លែងនេះគឺ100តបមកបងប្អូនចុចទៅ OK មកហើយបន្ទាប់មកបងប្អូនចុចនៅកន្លែងសាននេះបាទបន្ទាប់មកបងប្អូនចុចវាបាទចាប់ទាញវាអានេះគឺយើងចុច mix វាសិនបងប្អូននេះបន្ទាប់មកបងប្អូនចាប់ទាញវាបាទយកវាមកដាក់នៅនេះបាទបន្ទាប់មកយើងទាញវាចេះបាទបងប្អូននេះបាទបន្ទាប់ពីយើងបានទាញវាអញ្ចឹងហើយបងប្អូនចុច copy ឡើងនេះមួយទៀតបាទចុច copy វាមួយទៀតតមកយើងដាក់ឈ្មោះវាមកroot sun នេះគឺដាក់ sun ចឹងមកបាទគឺយើងដាក់ឈ្មោះវាអញ្ចឹងតមកបងប្អូនចុចsun នៅកណ្ដាលនេះបាទបងប្អូនចុច sun នៅកណ្ដាលបន្តមកចុច control លើវាតមកបងប្អូនយកពាក្យថា out of block បាទតមកបងប្អូនចុចចូលនៅក្នុង color បាទវាយពាក្យថានេះកន្លែងនេះ F 9 B 9ហើយ 0 2F បាទតមកបងប្អូនចុចចូល OK មកតមកបងប្អូនដូរអា blend mode នេះបាទទៅ display នេះបាទ
ấy Rad TV mà rồi và cái lái sai với ní Samsungបន្ទាប់មកបងប្អូនចុចអូខេមកបាទបន្ទាប់មកបងប្អូនចុចនេះអាម៉ៅខាងស្ដាំនេះបាទម៉ៅខាងឆ្វេងនេះហើយបន្ទាប់មកយកពាក្យថា convert smart object បន្ទាប់មកបងប្អូនយកពាក្យថា blur យកពាក្យថា filter យកពាក្យថា blur យកពាក្យថា custom blur កន្លែងនេះគឺយើងយក 2% ចុចអូខេបាទបន្ទាប់មកយើងយកពាក្យថា add a layer style បាទបន្ទាប់មកយក out of បាទបន្ទាប់មកបងប្អូនចុចចូលនៅក្នុង color នេះបាទបងប្អូនវាយកន្លែងនេះស2បាទហើយលេខ1ហើយ0 4ដង0 4ដងតមកបងប្អូនចុចអូខេបាទតមកដូរ blend mode នេះទៅពាក្យ normal បាទ Rad TV នេះ 100% បាទហើយកន្លែងខ្សែវានេះ 80% បាទតមកបងប្អូនចុចតមកបងប្អូនចុច layer ខាងលើបាទចុច2ដងបាទបន្ទាប់មកបងប្អូនចុចពាក្យថា underglow បាទ underglow តមកបងប្អូនចុចចូលទៅក្នុងពណ៌វាយកពណ៌សតមកអូខេតមកបងប្អូនដូរ blend modes ទៅ sort lineមកបងប្អូនដូរ parity វាទៅជា 100 អាកន្លែង size នេះគឺ 32 បន្ទាប់មកបងប្អូនចុចអូខេមកអញ្ចឹងគឺវាយើងបានព្រះអាទិត្យមួយដ៏ភ្លឺស្ចាញ់បាទបន្ទាប់មកបងប្អូនយកពាក្យថានេះយកនេះយក smart នេះបាទបន្ទាប់មកបងប្អូនយកកន្លែងនេះគឺsize វានេះគឺតែ30 pixel ឯងបាទកន្លែងនេះគឺ normal ហើយកន្លែងនេះគឺ 100% បាទតោះមកបងប្អូនគាត់ចុចពាក្យបិទហើយអីដូចមកយើងចុចទាញវានេះបាទចុចវាចាំមកបងប្អូនគឺរូបផែនដីយើងហើយបាទគឺយើងបានផែនដីហើយបាទផែនដីដែលលើហើយបាទនេះផែនដីកំពុងឆែកតែម្ដងបាទបងបាទអរគុណច្រើនសម្រាប់ការតាមដានទស្សនារបស់ Rad TV Channel ជាចុងក្រោយនេះក៏សូមជូនពររបស់បងប្អូនជួបតែពុទ្ធពរទាំង5ប្រការគឺអាយុវណ្ណៈសុខៈពលៈបដិភិនៈកុំបីឃ្លៀងឃ្លាយបាទអរគុណជួបគ្នានៅវីដេអូ